អ៊ីរ៉ង់ព្រមមានអាមេរិកពីការវាយលុកតាមជើងគោកគណៈមហាអំណាចក្នុងតំបន់ជួបប្រជុំគ្នានៅប៉ាគីស្ថានដើម្បីស្វែងរកសន្តិភាពតេហេរ៉ង់នាថ្ងៃអាទិត្យនេះប្រទេសអ៊ីរ៉ង់បានប្រកាសថាខ្លួនត្រៀមខ្លួនរួចជាស្រេចដើម្បីឆ្លើយតបទៅនឹងការវាយលុកតាមជើងគោកពីសំណាក់សហរដ្ឋអាមេរិកដែលចោទប្រកាន់ពីក្រុងវ៉ាស៊ីនតោនថាកំពុងរៀបចំផែនការវាយប្រហារតាមជើងគោកខណៈដែលខ្លួនកំពុងព្យាយាមអូសទាញឲ្យមានការចរចានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ការព្រមាននេះធ្វើឡើងស្របពេលដែលរដ្ឋមន្ត្រីការបរទេសនៃប្រទេសប៉ាគីស្ថានអារ៉ាប៊ីសាអូឌីតទូគីនិងអេស៊ីបបានជួបប្រជុំគ្នានៅទីក្រុងអ៊ីស្លាមាបាតដើម្បីស្វែងរកមធ្យោបាយបញ្ឈប់សង្គ្រាមអាមេរិកអ៊ីស្រាអែលលើអ៊ីរ៉ង់ដែលមានរយៈពេលជាង1ខែមកនេះនឹងបានសម្លាប់មនុស្សរាប់ពាន់នាក់ព្រមទាំងបង្កការរាំងស្ទះដល់ការផ្គត់ផ្គង់ថាមពលពិភពលោកប្រធានរដ្ឋសភាអ៊ីរ៉ង់លោកម៉ូហាម៉េតបាកើកាលីប៉ាប់បានចោទប្រកាន់អាមេរិកថាកំពុងផ្ញើសារចង់ចរចាប៉ុន្តែនៅពីក្រោយខ្នងបែរជាលួចរៀបចំបញ្ជូនកងទ័ពជើងគោកចូលក្នុងប្រទេសអ៊ីរ៉ង់ទៅវិញលោកបានសង្កត់ធ្ងន់ថាដរាបណាអាមេរិកនៅតែស្វែងរកការចុះចាញ់របស់អ៊ីរ៉ង់នោះយើងនឹងមិនទទួលភាពអាម៉ាស់ឡើយគួរបញ្ជាក់ថាសង្គ្រាមដែលផ្ទុះឡើងកាលពីថ្ងៃទី28ខែកុម្ភៈបានរីករាលដាលពេញតំបន់មជ្ឈិមបូព៌ាដោយកាលពីថ្ងៃសៅរ៍កន្លងទៅក្រុមហ៊ូធីនៅយេម៉ែនដែលជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់បានបាក់ការវាយប្រហារលើអ៊ីស្រាអែលជាលើកដំបូងសកម្មភាពនេះបង្កឲ្យមានក្តីបារម្ភយ៉ាងខ្លាំងពីការគំរាមកំហែងថ្មីដល់វិស័យដឹកជញ្ជូនតាមសមុទ្រពិភពលោកដែលបច្ចុប្បន្នកំពុងរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងររួចទៅហើយដោយសារតែការបិទគប់ច្រកសមុទ្រ Hormuz ដែលជាសរសៃឈាមថាមពលពិភពលោក